រូបជំនួយសួរបងប្អូនទាំងគ្នាបាទថ្ងៃកាត់ចូលរថយន្តមួយគ្រឿងទៀតហើយបាទប្រភេទ Toyota Prius ឆ្នាំផលិត2008ប្រភេទ Full Option មកប្រភេទ Lancer ហ្នឹងហើយប្រភេទរថយន្តយើងលេងហើយលេងគួចលើក្រោមបងប្អូនទាំងគ្នាបាទយន្តឆ្លាក់លើខ្ពស់ណាក្បាល B បងប្អូនទាំងគ្នាបាទយន្តនេះដូចជាក្រដាស់ពុនអញ្ចឹងបងប្អូនទាំងគ្នាបាទហ្នឹងហើយទឹកឆ្នាំជិនចុងជុំហើយបងប្អូនទាំងគ្នាបាទរថយន្តនេះយើងលេងយ៉ាង010ណាបងប្អូនទាំងគ្នាបាទទឹកឆ្នាំស្មើស្អាតហ្នឹងហើយឯកលេខ BW សិនណាហ្នឹងហើយអត់កាត់ទេតាមស្អាតហ្នឹងហើយសនីជូនថាអត់បុកអត់កាត់តោអត់ស្ងោប្រពណ៍ណាយើងមើលខាងក្នុងតិចទៅណា08 full option ក្នុងលឿងរយុនយើងលេងកាមេរ៉ាជើង VIP ហើយបងប្អូនគេមកបុកស្បែកស៊ីនស្អាតណាតែមិននៅទាំងអស់ណាហ្នឹងហើយជើងមើលទៅបាទ08 full option ពុកអីនៅថ្មីទាំងអស់បាទអេតាអីក៏នៅថ្មីដែរបងប្អូនគេមកតង់ចេញ7គ្រាប់ណាបាក់ជីផលិត08 full option ក្នុងលឿងបានស្អាតណាជាងមើលប្លុកសិនទៅបងប្អូនគ្នាបាទយន្តនេះយើងអាចបងរំលោះក៏បានទិញលុយដាច់ក៏បានណាបងប្អូនគ្នាបាទនេះយើងមើលខ្ចៅសងប្លុកសិននេះទៅបាទនៅថ្មីមានជ្រែមានបុកអីទេតែមិនទៅនៅជុំណែណែបើជាយន្តនេះយើងមានលុយចាប់ពី500ដុល្លារឡើងទៅយើងអាចស្ថារំលោះបានហើយបងប្អូនគ្នាបាទឯកសារងាយងាយទេតែញាតបានស្វាគមន៍សាលខិតជាប់ខែអ្នករស់ស៊ីសិក្សាចំណូលជាក់ស្ដែងណាហើយឯកសារគ្រប់សិក្សាយូរ2ថ្ងៃ3ថ្ងៃជាប់មកដល់ឡានបានហើយណ៎អរគុណជួយពលា